អូនជួនរំជាតិមិត្តអ្នកស្ដាប់សាជាថ្មីម្ដងទៀតសម្រាប់ខ្ញុំដែលបានអនុវត្តផ្ទាល់គឺថាតាមទ្រឹស្ដីរបស់ព្រះពុទ្ធគឺថាអ្វីអ្វីដែលយើងបានសិក្សាបើយើងមិនបានយកមកអនុវត្តផ្ទាល់យើងពុំបានដឹងថាតើអ្វីជាទ្រឹស្ដីនោះវាមានអត្ថន័យយ៉ាងម៉េចខ្ញុំលើកឧទាហរណ៍ថាបើសិនណាជាយើងមិនដែលបើកភ្នែកសោះយើងមិនដែលឃើញសោះយើងកើតមកខ្វាក់រហូតយើងអត់ដឹងពណ៌ទេយើងអត់ដឹងពណ៌ទេហើយបើយើងមិនដែលមានការឈឺចាប់អីទាំងអស់យើងអត់ដឹងថាតើការស្លាប់កូនស្លាប់ចៅនេះវាឈឺចាប់យ៉ាងម៉េចទេនេះដោយសារយើងមិនទាន់បានស្លាប់កូនមែនប៉ុន្តែយើងខ្លប់បែកព្រាត់ប្រាស់ហើយយើងនឹកឃើញថាប្រហែលឈឺស្រៀងគ្នាដូច្នេះអ្វីក៏ដោយក្នុងទ្រឹស្ដីរបស់ព្រះពុទ្ធគឺថាបើសិនណាជាយើងពុំដែលអនុវត្តទេហើយយើងមើលតែទ្រឹស្ដីទេយើងអត់ដឹងអំពីផលរបស់វានឹងទទួលយ៉ាងណាទេដោយព្រះពុទ្ធព្រះបរមគ្រូនៃយើងថាគ្មានសេចក្តីសុខណាដែលសុខស្មើនឹងសេចក្តីសុខដែលកើតពីសេចក្តីស្ងប់ហើយយើងចេះឆ្ងល់ថាអ្ហ្មិចទៅសេចក្តីសុខដែលកើតពីសេចក្តីស្ងប់នោះព្រោះយើងវាអត់ដែលអនុវត្តផងយើងមិនដឹងថាសេចក្តីសុខដែលកើតពីសេចក្តីស្ងប់នោះយ៉ាងម៉េចយើងមានតែចិត្តជ្រួលច្រាលយើងកើតជំងឺរហូតយើងជំងឺចង់បានដល់ពេលបានមកសុបាយវាមិនមែនសុខផងយើងកើតជំងឺបាននេះហើយចង់បាននោះទៀតកើតជំងឺទៀតកើតជំងឺហូចហើយចង់បានបន្តមកទៀតហើយចង់បាននោះសុទ្ធសឹងតែជាប្រយោជន៍ផ្ទាល់ខ្លួនទៀតដល់ពេលអ្នកដែលស្ងប់នោះគឺអ្នកដែលមានហិរិហ្នឹងហិរិខ្លាំងជាងអត្តបៈទៀតអត្តបៈគឺខ្លាចទេខ្លាចមានន័យថាជួនកាលឃើញគេឃើញបានធម្មតាទង្វើនឹងវានៅខាងក្រៅអូមថាយើងជេរគេពេលគេឃើញមិនហ៊ានធ្វើអីគេយើងពេលគេឃើញយើងអត់ហ៊ានធ្វើទេព្រោះយើងខ្លាចបាបនឹងជួនកាលម្នាក់ឯងក៏យើងខ្លាចដែរយើងប៉ុន្តែអាខ្មាស់បាបវាបានវាធ្ងន់ពីព្រោះអាខ្មាស់បាបវានៅខាងក្នុងសំបីតែគិតធ្វើអំពើអាក្រក់ក៏មិនដែលគិតផងព្រោះយើងវាខ្មាស់ហេតុអីបានខ្លួនយើងទៅដល់ថ្នាក់ហ្នឹងថាយើងរៀនអប់រំចិត្តយូរយូរទៅអញ្ចឹងហើយអ្នកដែលមិនដែលអប់រំចិត្តអត់យល់ទេបញ្ហាហ្នឹងអញ្ចឹងបានប្រពុតព្រះបរមគ្រូនៃយើងចែកមនុស្សទៅតាមចិត្តទៅជាមនុស្ស5ពួកនោះមានមនុស្សសទេវោមនុស្សសប៉ែតតោមនុស្សសៈមនុស្សសោមនុស្សដេរឆានណោឯនោះសុទ្ធសឹងតែចែកទៅតាមទម្រង់នៃចិត្តហើយអាចិត្តនោះរបៀបម៉េចសេចក្តីត្រូវការរបស់ចិត្តនោះផ្សេងគ្នាអញ្ចឹងចំពោះបុគ្គលដែលគ្មានការអប់រំដុំចិត្តរបស់គេជាមនុស្សដេរឆានជាមនុស្សសប៉ែតតោជាមនុស្សមិនមែនជាមនុស្សសទេវោគេអត់មានហេរេគេអត់ខ្មាស់បាបទេមានន័យថាទង្វើទាំងអស់កុំឲ្យតែអ្នកដទៃដឹងគេហ៊ានធ្វើឧទាហរណ៍ថាយើងលួចលុយគេគ្មានអ្នកណាដឹងសោះអត់យើងនិយាយចំឈ្នះគេប្រកាច់មូលគេគ្មានអាណត្តិដឹងសោះក្នុងចិត្តយើងមើលអ្នកនយោបាយមើលនិយាយតែលេះនិយាយតែរឿងសំហេតុសំផលចង់ចូលនិយាយរបៀបផ្សេងចង់ចេញនិយាយរបៀបផ្សេងហើយយកតែចិត្តមកដាក់ពីមុខសួរតែពីណាដឹងថាក្នុងខ្លួនគេនោះដឹងបើអ្នកនយោបាយដែលមានហិរិយអ្នកដែលមានអប់រំសីលធម៌ខ្ពស់ដែលប្រជាពលរដ្ឋគាត់ប្រាថ្នាចង់បាននោះប្រកបអត់ចេះមើលនោះគឺពួកអស់នោះនិយាយអត់ចេញទេគឺនិយាយតែការពិតអត់និយាយអារឿងលេះចេញចូលអីអញ្ចឹងទេហិរិយសម្រាប់បុគ្គលដែលអប់រំចិត្តខ្ពស់ធ្វើឲ្យកើតសេចក្តីស្ងប់សេចក្តីស្ងប់គឺជាបរមសុខគ្មានសេចក្តីសុខណាសុខស្មើនឹងសេចក្តីសុខដែលកើតពីសេចក្តីស្ងប់ខ្ញុំប្រតិបត្តិខ្លួនឯងបានខ្ញុំដឹងខ្ញុំលើកឧទាហរណ៍មួយដែលខ្ញុំប្រតិបត្តិខ្លួនឯងខ្ញុំបានសេចក្តីសុខខ្ញុំនៅចាំបានអង្គការគីដោអភ័យឯកសិទ្ធិលោកប្រធានសំនឹងទីនោះណាអង្គការពេលនោះគឺមនុស្សរត់ប្រងព្រៀតកាលហ្នឹងនៅថ្ងៃ3ខែ2 2005មនុស្សរបស់គណៈបកសំនឹងទីរត់ព្រៀតសំទីគាត់មុនគេហ្មងគាត់ទិញសម្បត្តិកបាហោះទៅប្រជាពោជឯទៅប្រជាជនីឯរត់ចែកជើងនឹងតំណាងរាស្ត្រមកកំលុះរត់ទៅទៀតនៅសល់តែតំណាងរាស្ត្រ3 4នេះក្នុងគណៈបកសំនឹងទីនៅតែ4 5នាក់ទេនៅក្នុងហ្នឹងនៅចាំសង្កេតការ
នៅប្រជុំនៅក្នុងសភានៅប្រជុំក្នុងសភាខ្ញុំនិយាយពីហេរៈខ្ញុំនិយាយពីសេចក្តីស្ងប់ដែលខ្ញុំបានទទួលថាអញ្ចឹងបានខ្ញុំចង់បង្រៀនប្រជាពលរដ្ឋឲ្យគាត់មានអហេរៈហ្នឹងព្រោះអហេរៈហ្នឹងធ្វើឲ្យមនុស្សកើតសេចក្តីស្ងប់សេចក្តីស្ងប់គឺជាបរមសុខពីព្រោះយើងអត់មានចិត្តជ្រួលច្រាលយើងដេកទៅយើងស្ងប់យើងអត់បានធ្វើអីខុសយើងមានបញ្ញាយើងធ្វើអ្វីៗប្រកបដោយគោលដៅរបស់យើងយើងមានសេចក្តីសុខមិនមែនសេចក្តីសប្បាយគឺសេចក្តីសុខសេចក្តីស្ងប់ខ្ញុំនៅចាំថ្ងៃនោះគឺថាដោយសារលោកនាយករដ្ឋមន្ត្រីគាត់ទៅដែរកាលហ្នឹងលោកនាយករដ្ឋមន្ត្រីគាត់ទៅដែរនិយាយពីអង្គរៈពេញទាំងអស់ក្នុងសភាយើងមើលតាណាគាត់ដឹងដែរមើលឃើញថាដូចស្ងាត់ជាងំខ្ញុំប្រើពាក្យថាមជ្ឈលជ្រុះក៏លឺដែរនោះណាក្បាលមេក្រូរបស់អ្នកតំណាងរាស្ត្រធម្មតាអ្នកតំណាងរាស្ត្រមួយៗមានក្បាលមេក្រូគ្រប់ទាំងអស់គ្នាគេបិទក្បាលមេក្រូនៅមុខអ្នកតំណាងរាស្ត្រទាំងអស់សល់តែក្បាលមេក្រូនៅមុខរដ្ឋសភាមុខប្រធានរដ្ឋសភាមួយហើយនឹងក្បាលមេក្រូមួយទៀតຕົកចំកដាលបើយើងចោះទៅនិយាយត្រូវបែរមុខមករដ្ឋសភានឹងហើយចិត្តលោកនាយករដ្ឋមន្ត្រីទៀតគឺថាស្ថានភាពនៅពេលនោះស្ងាត់មែនទែនគឺគេដកអភ័យឯកសិទ្ធិសំស៊ីនោះស្ងាត់ណាស់សំស៊ីជាពូចនឹងជាចានីនឹងខ្ញុំចាំនៅពេលនោះជាថ្ងៃទី1ដែលខ្ញុំបាននិយាយសួរថាបើខ្ញុំជាមនុស្សដែលស្រឡាញ់មុខមាត់ពេលនោះមេក្រូគេមានចាក់ស្រាយណាទូទួគេមានថតឯណាចាំបាច់ទៅនិយាយនាំមានបញ្ហាអីខ្ញុំមិនដែលនិយាយបានគេថតទូទួទេខ្ញុំអត់ដែលនិយាយពីព្រោះវាមិនទាន់ដល់ពេលនិយាយប៉ុន្តែពេលនោះទោះបីគេមិនថតគេមិនផ្សាយក៏ដោយខ្ញុំត្រូវតែឡើងទៅតវ៉ាពីព្រោះក្នុងចិត្តខ្ញុំថាដល់ពេលដែលខ្ញុំត្រូវតែនិយាយរកខុសរត់ត្រូវចង់ចំណុចហ្នឹងសូមបីតាពេលនឹងនិយាយយ៉ាងណាពីណាធ្វើអីខ្ញុំក៏ដោយពីពួកគ្មានពីណាហ៊ាននិយាយគេរត់អស់ហើយខ្ញុំចូលទៅនិយាយខ្ញុំតវ៉ាថាការដកអភ័យឯកសិទ្ធិនឹងមិនត្រឹមត្រូវយ៉ាងម៉េចទេមិញទោះបីជាការតវ៉ារបស់ខ្ញុំវាមិនបានប៉ុន្តែវាជាចេតនាវាជាបំណងល្អរបស់ខ្ញុំចំពោះលោកសំរងស៊ីលោកជាពូចនិងលោកជាមចានីខ្ញុំនិយាយពីការដកអភ័យឯកសិទ្ធិនឹងខុសខ្ញុំកើតសេចក្តីស្ងប់ពីពួកហេតុអីពីព្រោះខ្ញុំបានធ្វើរឿងយ៉ាងត្រឹមត្រូវឥឡូវដល់ខួប1ឆ្នាំលោកប្រធានសំស៊ីត្រឡប់មកវិញថ្ងៃ10ខែ2 2006ខួបគាត់ហ្នឹងគាត់ត្រឡប់មកវិញខ្ញុំចាំមើលគាត់ខ្ញុំលឺគេសម្ភាសគាត់នៅពលានកប៉ាល់ហោះគេសួរគាត់ថាលោកប្រធានសំរងស៊ីតើលោកធ្វើអីមុនគេពេលដែលលោកមកដល់ស្រុកខ្មែរគាត់មកប្រហែលម៉ោង9ព្រឹកគាត់សម្ភាសនោះខ្ញុំឮគេចាក់តាមប៉ុស្តិ៍អាស៊ីសេរីហើយនឹងប៉ុស្តិ៍សិទ្ធិមនុស្សគាត់និយាយថាខ្ញុំនឹងចុះទៅជួបប្រជាពលរដ្ឋជាដំបូងមុនគេបំផុតស្រាប់តែល្ងាចឡើងម៉ោង8កន្លះខ្ញុំឮប៉ុស្តិ៍អាស៊ីសេរីផ្សាយគេថាលោកសំរងស៊ីបានមកដល់ភ្លាមបានធ្វើលិខិតដកលោកខំវាសនាចេញពីតំណែងតំណាងរាស្ត្រនៅផ្ទះខ្ញុំសោយកិលទាំងអស់គ្នាឡើងថាហើយសំរងស៊ីគាត់និយាយថាទៅជួបរាស្ត្រមុនគេបំផុតឥឡូវមកដំបងដៃលេងខ្ញុំមុនគេហ្មងកាលពីទៅខ្ញុំនិយាយដើម្បីជួយគាត់ត្រឡប់មកវិញគាត់ដកខ្ញុំមុនគេហើយគេសួរខ្ញុំថាខ្ញុំខឹងណាខ្ញុំថាខ្ញុំអត់មានខឹងអីទេខ្ញុំកើតចិត្តស្ងប់ពីព្រោះអីពីព្រោះខ្ញុំបានធ្វើរឿងយ៉ាងត្រឹមត្រូវរួចហើយបើប្រជាពលរដ្ឋគាត់មើលមិនឃើញអានឹងរឿងរបស់គាត់តើខ្ញុំជាកូនខ្មែរខ្ញុំបានធ្វើរឿងយ៉ាងត្រឹមត្រូវប្រពុតប្រាប់បរមគ្រូនៃយើងអញ្ចឹងព្រះពុទ្ធព្រះអង្គបានរកធម៌84,000បឋមខន្ធឃើញយកមកទុកត្រង់បកគលណាមទៅរឿងរបស់គេតាយើងចង់បខំគេអត់បានប៉ិនបើគេស្រែកហើយយើងជួយនៅទីណាក៏យើងត្រូវតែជួយគេដែរអញ្ចឹងមកខ្ញុំចេះតែទៅឃោសនាខ្ញុំប្រាប់ហើយខ្ញុំថាបើចង់ជួយគេសោះនេះបើគេមកឲ្យជួយរៀបអីវ៉ាន់ទៅផ្ទះវិញហេតុអីបានខ្ញុំធ្វើនយោបាយអញ្ចឹងពីព្រោះខ្ញុំថាសន្តានជាមនុស្សត្រង់ត្រូវតែអញ្ចឹងហើយខ្ញុំសិក្សាអំពីសច្ចធម៌ដែលទៅតាមផ្លូវព្រះពុទ្ធខ្ញុំឃើញថាមនុស្សណាក៏ស្វាគមន៍អំពើល្អដែរក៏ប៉ុន្តែគេមិនស្វាគមន៍នៅពេលដែលគេមិនយល់មនុស្សណាក៏មិនស្វាគមន៍អំពើអាក្រក់ដែរជាសច្ចធម៌ប៉ុន្តែគេទទួលយកអំពើអាក្រក់ថាជាអំពើល្អព្រោះគេអត់ទាន់យល់ប៉ុន្តែជាសច្ចធម៌ទាំងពីរហ្នឹង
ថ្ងៃក្រោយគង់ដឹងឯងរហូតដល់គេថាផោមនឹងទឹកគង់ស្អុយប៉ុន្តែវាត្រូវការរយៈពេល1អ្នកបុគ្គលដែលមានហិរិះអត់ធ្វើកើតទេខ្មាស់ខ្លួនឯងឧបមាថាគាត់ធ្វើរឿងស្អីមួយជាអ្នកនយោបាយគាត់ធ្វើឲ្យត្រឡប់ត្រលិនប្រជាពលរដ្ឋគាត់ដោយគាត់យល់ឃើញថាអ្នកប្រជាពលរដ្ឋខ្មែរប្រហែលជា 4-10% ទេតាមដាននយោបាយហើយប្រជាពលរដ្ឋខ្មែរឆាប់ភ្លេចទៀតដល់ពេលបោះឆ្នោតនឹងភ្លេចអស់អាបញ្ហានឹងសម្រាប់បុគ្គលដែលមានហិរិះគឺអត់ធ្វើកើតទេខ្មាស់ខ្លួនឯងមកទុបបីជាគេដឹងម្នាក់ក៏អត់ធ្វើដែរត្រង់ចំណុចនឹងហើយដែលខ្ញុំឃើញគណៈបក្សរាល់ម្ដងគណៈបក្សច្រើនណាស់យកបកគោណាមកធ្វើជារឿងបាំងមុខអូក្រាបថ្វាយបង្គំបកគោណាប៉ិននៅពីក្រោយមិនចង់ទេអាកន្លែងនឹងជាចំណុចដែលខ្ញុំថាខ្ញុំមានហេរិខ្ញុំធ្វើវាអត់កើតអាចំណុចនឹងដែលប្រឆាំងនេះរហូតដល់ពេលឥឡូវគេសួរខ្ញុំថាអូតើសុំលោកធានសំធីចូលវិញខ្ញុំថាគ្រាន់តែងក់ក្បាលហ្នឹងគេចូលក៏ខ្ញុំមិនចូលដែរគំថាតែងក់ក្បាលឲ្យគេឲ្យចូលសំបីតែគេដាក់ក្រែស្នាយមកតែងក៏អត់ចូលដែរពីព្រោះជីវិតរបស់ខ្ញុំរស់នៅខ្ញុំមានគោលដៅគោលដៅរបស់ខ្ញុំវាមិនមែនជាគោលដៅសម្រាប់ខ្លួនឯងត້ອງចំណុចនឹងបានខ្ញុំបង្កើតបាក់ដោយលោកសួរមិញហ្នឹងសួរតែខ្ញុំបង្កើតបាក់ដើម្បីអំណាចហ៎ខ្ញុំសួរថាខ្ញុំចង់បានអំណាចទៅឲ្យប្រជាពលរដ្ឋខ្ញុំថាច ਵਾਈ ខេតច ਵਾਈ ក្រុងហ្នឹងបោះដោយប្រជាពលរដ្ឋទៅប្របែកអំណាចទៅកុំឲ្យមេបាក់ហ្នឹងគាត់ទៅជាអ្នកចាត់តាំងឥឡូវហ្នឹងនាយកតំណែងជានាយករដ្ឋមន្ត្រីជាតំណែងចាត់តាំងមេខេតមេស្រុកមេភូមិមេអីទាំងអស់ហើយដល់ពេលយើងផ្លាស់ប្ដូរមនុស្សម្នាក់ចេញដាក់មនុស្សម្នាក់ថ្មីមកបកប្រឆាំងដោយបកអ្នកដណ្ដើមអំណាចទៅដោយគាត់ចង់មកចាត់តាំងវិញខ្ញុំគួរដៅរបស់ខ្ញុំថាប្របែកអំណាចទៅខ្ញុំសួរថាខ្ញុំចង់ឲ្យបោះឆ្នោតដោយប្រជាពលរដ្ឋរួចតម្លាក់វិញដោយប្រជាពលរដ្ឋបើខ្ញុំមិនធ្វើបកសួរថាខ្ញុំធ្វើម៉េចនឹងសម្រេចបំណងគាត់បានខ្ញុំសួរប្រជាពលរដ្ឋថាបើគាត់បន្ទោសខ្ញុំថាអីខ្ញុំប្រហែលលមូបអំណាចខ្ញុំចង់សួរគាត់វិញថាបើសិនណាជាខ្ញុំមិនធ្វើតើខ្ញុំធ្វើម៉េចនឹងឲ្យប្រជាពលរដ្ឋបានអំណាចបើសិនណាជាបន្ទោសសូមឲ្យរកផ្លូវខ្ញុំផងហើយបើសិនណាជាប្រជាពលរដ្ឋគំថាបន្ទោសដល់ជេរខ្ញុំថាខ្ញុំនឹងធ្វើឲ្យបែកបាក់ធ្វើឲ្យអីទៀតហិរិះនៅក្នុងខ្លួនខ្ញុំនេះខ្ញុំដឹងខ្ញុំខ្មាស់ដាហើយខ្ញុំបានធ្វើអំពើត្រឹមត្រូវហើយស្ងាត់ហើយខ្ញុំស្ងប់ហើយទោះបីគេជេរក៏ដោយប៉ុន្តែបើសិនណាជាគេមិនដឹងវិញប៉ុន្តែខ្លួនខ្ញុំដឹងដោយមហាធម៌គុន្ធាគេសរសេរសភើអ្នកសរសេរសភើគេលើកឧទាហរណ៍ត្រង់ហ្នឹងអានឹងគេលើកអំពីគុណធម៌របស់មហាធម៌គុន្ធាមហាធម៌គុន្ធាលួចលុយគេបញ្ជាក់ពីសន្តានជាមនុស្សល្អដែលល្បីរហូតដល់ប្រទេសឥណ្ឌាចាត់ទុកជាស្ទើរតែព្រះទៅហើយណាគាត់មានហេតុអីអញ្ចឹងតាំងពីនៅក្មេងណាគាត់លួចលុយគេគាត់ទៅបាត់ទៅរាប់ខែគាត់ទៅសេរវត្តមកសុំទោសគេវិញព្រោះអាវុធប្រទេសឥណ្ឌានោះវាវាយចិត្តពុងនៅវាមិនកើតប៉ុន្តែចំពោះមនុស្សដែលគ្មានហេតុអីវិញទោះតែគេថាទោះតែគេជេរគាត់ធ្វើអីគាត់ប្រយ័ត្នតែគេថាទេខ្ញុំមិនហ៊ានធ្វើអញ្ចឹងទេខ្លាចគេថាមិនមែនខ្លាចខ្លួនគាត់ដឹងទេខ្លាចគេថាមនុស្សតែខ្លាចគេថានឹងហើយជាមនុស្សដែលមិនងាយមានហិរិះទេមនុស្សដែលមានហិរិះគឺមនុស្សអត់មានខ្លាចពីណាថាទេឲ្យតែធ្វើមិនខ្លួនឯងបានត្រឹមត្រូវកើតសេចក្តីស្ងប់ចប់ហើយរឿងតែប៉ុណ្ណឹងសូមអរគុណខ្ញុំចង់បញ្ជាក់លោកបន្ថែមទៀតទាក់ទងនឹងការចង់បង្កើតគណៈបករបស់លោកនេះយើងឃើញថាការបង្កើតគណៈបកធម្មតាគណៈបកនយោបាយបង្កើតគឺចង់យកឈ្នះដើម្បីការអំណាចហើយនៅប្រទេសកម្ពុជាយើងឃើញថាគេតែងនិយាយថាពាក្យមានថាគណៈបកតូចនិងគណៈបកធំហើយពិសេសទៅទៀតនោះបុគ្គលដែលចេញពីគណៈបកភាគច្រើននៅទីហោគណៈបករបស់លោកនឹងភាគច្រើនបុគ្គលមួយចំនួនដែលត្រូវបានចេញហ្នឹងហើយមកបង្កើតគណៈបកយើងឃើញប្រជាពលរដ្ឋមួយចំនួនថាគឺមិនដែលទទួលបានជ័យជំនះរបស់ខ្លួនទេតើលោកគិតឃើញថាអាការមិនទទួលបានជ័យជំនះនៅពេលដែលលោកបង្កើតគណៈបកហ្នឹងជាទិសដៅមួយដែលបរាជ័យរបស់លោកឬក៏ទិសដៅយ៉ាងណាទៀតក្រៅពីដែលលោកមិនបានទទួលបរាជ័យហ្នឹងបាទខ្ញុំវិភាគតាម logic តាមសច្ចធម៌ខ្ញុំថាគ្មានអ្នកណា
ដែលមិនទទួលស្វាគមន៍អំពើល្អទេដូចខ្ញុំនិយាយខាងដើមចឹងជាសច្ចៈធម៌នេះជាសច្ចៈហ្មងគ្មានអ្នកណាមិនស្វាគមន៍អំពើល្អទេខ្លួនខ្ញុំខ្ញុំដឹងខ្ញុំចៅសនខ្ញុំដឹងខ្លួនខ្ញុំថាខ្ញុំល្អមិនខ្ញុំអីមិនគ្មានពីណាដឹងតែខ្លួនខ្ញុំដឹងនេះអាសច្ចៈធម៌ហ្នឹងអំពើល្អហ្នឹងវានៅក្នុងចិត្តខ្ញុំខ្ញុំដឹងមុនគេអាហ្នឹងជាមូលដ្ឋានធ្វើឲ្យខ្ញុំហ៊ានប្រកួតប្រជែងខ្ញុំក៏ដឹងទៀតដែរថាលោកតាថេនហូបបាយយប់ទេប៉ុន្តែលោកតាថេនត្រូវបានគេជឿមកភូមិតែជាសច្ចៈធម៌អាផោមក្នុងទឹកហ្នឹងគង់ស្អុយវាត្រូវការតែរយៈពេលមួយទេស្អុយបដាបដាឯតាកន្លែងហ្នឹងដែលខ្ញុំនិយាយថាខ្ញុំមិនខ្លាចទេខ្ញុំមិនខ្លាចប៉ុណ្ណឹងទេហេតុអីពីព្រោះខ្ញុំយល់អំពីសច្ចៈធម៌ធម៌នៃអំពើល្អជ្រាបយូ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 គង់តែគេដឹងទេប៉ុន្តែអ្នកដែលធ្វើអំពើល្អត្រូវធ្វើជាប្រចាំដោយអំពើអញ្ចឹងគេយកទៅគៀបក្នុងគៀបក៏ដោយព្រោះតែត្រូវរក្សាភាពអែមមកវាតែពេលណាយើងធ្វើល្អលួលល្អលួលម្ដងម្ដងយូយូឃើញអំពើអាក្រក់ហើយវាមិនមែនជាសារជាតិនៃមនុស្សល្អទៀតព្រោះមនុស្សល្អធ្វើអាក្រក់អត់កើតវាមានហិរិវាខ្មាស់បាបត្រង់ចំណុចនឹងបើសិនណាជាធ្លាក់ទៅដល់ក្នុងករណីដែលពីចាញ់ខ្ញុំសួរតែខ្ញុំចាញ់ខ្ញុំចាញ់ឯប្រជាប្រដ្ឋខ្មែរចាញ់ពពុតព្រះបរមគ្រូនៃយើងរកបានធွာ 84,000 បឋមខណ្ឌជាធွာរំលួតទុករបស់សត្វលោកជាជំនះរបស់ពពុតរួចហើយពុតពុទ្ធសាសនិកជនមិនទៅតាមបរាជ័យពីណាគេបរាជ័យពពុតពពុតជោគជ័យរកឃើញព្រះធွာ84,000បឋមខណ្ឌដូចគ្នាជាមួយខ្ញុំខ្ញុំយល់ថាឥឡូវនឹងតំណែងជានាយករដ្ឋមន្ត្រីនឹងគាត់ក្តោបអំណាចទាំងអស់ដូចកាន់ខ្សែក្រវ៉ាត់ទាំងគឺអំណាចគាត់ចាត់តាំងច្បាយខេត្តច្បាយក្រុងមេឃុំមេភូមិទាំងអស់ហើយគាត់អ្នកដកគណៈបកផ្សេងផ្សេងគេមេបកគេមួយមួយគេចង់ទៅដណ្ដើមអំណាចហ្នឹងគេយកមកចាត់តាំងវិញមេភូមិមេឃុំមេស្រុកមេខេត្តច្បាយក្រុងគេចាត់តាំងដែរនៅពេលនោះដែលខ្ញុំធ្វើគណៈបកមួយដែលជាពលរដ្ឋជាកីឡាករមិនមែនខ្ញុំទេជាកីឡាករពីពួកកីឡាករគឺពលរដ្ឋទៅដណ្ដើមអំណាចយកមកបោះឆ្នោតដោយប្រជាពលរដ្ឋរួចទៅលាក់វិញដោយប្រជាពលរដ្ឋលែងចាប់តាំងហើយគឺគណៈបកនឹងធ្វើដើម្បីសម្រាប់សម្រេចបំណងរបស់រាជគឺច្បាយខេត្តបោះឆ្នោតច្បាយក្រុងបោះឆ្នោតឲ្យវាបបែកអំណាចបបែកអំណាចទេទាំងអស់គ្នាវានៅក្រោមច្បាប់ទូចនៅទាំងអស់គ្នាទាំងនាយករដ្ឋមន្ត្រីទាំងច្បាយខេត្តឯងវានៅក្រោមអំណាចរបស់លីនេះជាទស្សនៈរបស់ខ្ញុំក្នុងករណីដែលរាជជាអ្នកសម្រេចចិត្តនេះមិនយកអំណាចខ្លួនឯងទៅបោះឆ្នោតឲ្យអំណាចទៅគេដល់កន្លែងព្រះប្រុសលែងរួចហើយហើយបើដល់កន្លែងព្រះប្រុសលែងរួចហើយសួរប្រពន្ធក៏រត់ដែរជាមួយលែងជាមួយទេវទត្តហើយចុះខ្ញុំជាមនុស្សលោករឿងឯងមិនរត់ថាខ្ញុំសប្បាយចិត្តទេថាសប្បាយចិត្តពីព្រោះខ្ញុំបានធ្វើរឿងយ៉ាងត្រឹមត្រូវហើយបើប្រជាប្រដ្ឋគាត់នឹងទៅអានឹងរឿងរបស់គាត់ទៅសួរថាអីធ្វើនយោបាយមិនបានធ្វើចឹងខ្ញុំធ្វើបានជោគជ័យនៅពេលវែងដោយតាមអំពើល្អរបស់ខ្ញុំខ្ញុំធ្វើតែអំពើល្អធ្វើឲ្យធ្វើទៀតធ្វើឲ្យទៀតសំបីតអ្នកណាជេរខ្ញុំមេឃុំមេភូមិគណៈប្រជាជនពេលដែលខ្ញុំទៅប្រជុំគេមិនឲ្យប្រជុំខ្ញុំថាវាពុំមែនជាការរៀបរៀងរបស់ថ្នាក់លើរបស់គណៈប្រជាជនទេវាជាការយល់របស់មេឃុំនោះទេដល់ពួកគាត់ខ្លាចបាត់ផលប្រយោជន៍គាត់រៀបចំធ្វើដល់ខ្លួនគាត់គាត់មិនយល់គាត់ស្មានថាខ្ញុំទៅតាមអំណាចគាត់នោះខ្ញុំធ្វើដើម្បីកូនចៅចំនួនក្រោយរបស់គាត់ទេខ្ញុំថាតែពេលណាគាត់យល់គាត់ក៏ឈប់ដែរដល់ចឹងខ្ញុំរក្សាភាពស្មោះត្រង់របស់ខ្ញុំម្ដងហើយម្ដងទៀតខ្ញុំធ្វើតែមិនដឹងហើយខ្ញុំនៅតែរក្សាភាពល្អរបស់ខ្ញុំដដែលជាតរាតរាដែរយូយូយល់យល់មានអ្នកខ្លះមកផ្ទះខ្ញុំលិទ្ធជង្គង់ស្ពះខ្ញុំថាអូយលោកអើយលោកបើថាណាជាក្មួយតបតបើថាណាជាក្មួយអឺស្បីឲ្យខ្ញុំធ្វើឲ្យខ្ញុំគ្មានដឹងការពិតទេអាកន្លែងហ្នឹងដែលមោទនភាពជាមនុស្សល្អត្រូវធ្វើត្រង់ចំណុចហ្នឹងដែលខ្ញុំនិយាយថាអំពើល្អវាជ្រាបដូចយើងចលក់អាយចឹងពេលណាវាជ្រាបពណ៌ហ្នឹងហើយមិនបាច់បោកទេខ្ញុំសកម្មជនរបស់ខ្ញុំដែលយល់ពីខ្ញុំ1000ដុល្លារក៏ទិញបានផងតំណងហើយដែលខ្ញុំទាញយកកៅអីគណៈប្រជាជនបានមកកៅអីដែលនៅ
គណៈបកសំនឹងស៊ីអត់ទាញបានកៃគណៈប្រជាជនសោះយកតែពីពុនសំពេចហ្នឹងពុនសំពេចដោយសារពុនសំពេចហ្នឹងមានបញ្ហារបស់ខ្លួនគេទេបើសិនណាជាពុនសំពេចល្អដែរទៅយកពីណាអានោះឲ្យចាញ់ប៉ិនមិនក៏គេថាឈ្នះថាគេអត់មានហេរេគេចេះឱកាសឈ្នះចឹងហើយពីពួកគេត្រូវការ20 30កៃដើម្បីគ្នាគេហ្នឹងឥឡូវគេថាឈ្នះទៀតហើយខ្ញុំសួរថាអាងអីដែលត្រូវឈ្នះដូចមកថាខ្ញុំប្រាប់លោកថាអីឡានខ្ញុំឥឡូវលឿនជាងមុនណាលោកសួរខ្ញុំថាហាឡានលោកឯងលឿនជាងមុនថៃបានលឿនជាងមុនខ្ញុំត្រូវប្រាប់ថាខ្ញុំចាក់សាំងសុពែហើយខ្ញុំបន្ថែមប៊ីស្តុងហើយខ្ញុំកែម៉ាស៊ីនវាឡើងតួធំហើយឡើងលេខម៉ាស៊ីនធំហើយបានជាវាលឿនខ្ញុំលើកឧទាហរណ៍អញ្ចឹងហើយគេសួរថាអីគណៈបកខ្ញុំលើកក្រោយហ្នឹងឲ្យតែវិសោធនកម្ម 50% បូក1ហ្នឹងគឺគណៈបកខ្ញុំឈ្នះហើយហើយចុះអាងអីមើលរៀបរាប់មើលមេបកទៅសុំទោសគេតែអត្តសញ្ញាណជាគណៈបកប្រឆាំងឥឡូវត្រូវលោកឡំហ៎ហ៎តំណាងរាជបែកបាក់គ្នាបោះឆ្នោតក្រុមប្រសាឃុំសង្កាត់បាត់អស់200អ្នកជាមហើយសួរថាហេតុអីបានថាឈ្នះមានហេតុអីបានថាឈ្នះថាឲ្យប្រជាពលរដ្ឋបោះឲ្យដើម្បីបាន20 30កៅអីយកទៅចូលមួយគេហ្នឹងថានឹងខ្ញុំនឹកឃើញស្ទីលពតខាតអានឹងហ្នឹងម៉ែឪខ្ញុំអាពតបែកពេញហើយតាអត់ថាបែកទេចេះតែថានៅតរឹងមាំនៅតរឹងមាំប៉ិនរដ្ឋយោដាក់អូស្មាចអូអូទៅបតាទៅដល់អូស្មាចប៉ិនថាពេញរឹងមាំម៉ែខ្ញុំ82 83មិនចូលពេញបើអត់ដឹងថាបែកពេញផងបើអត់ដឹងព្រោះពតវាថាអញ្ចឹងនឹកឃើញរឿងអេរ៉ាក់ទៀតរដ្ឋមន្ត្រីក្រសួងព័ត៌មានអេរ៉ាក់គេវាយចូលដល់ទីក្រុងនៅតរឹងមាំតែគេចាប់រដ្ឋមន្ត្រីនឹងបាត់ទៅបានលែងរឹងមាំឥឡូវទៀតប្រាប់តែអញ្ចឹងឲ្យប្រជាពលរដ្ឋដើរបុកអញ្ចឹងទៅថាខ្ញុំនិយាយអត់កើតខ្ញុំថាកិច្ចការណាដែលនិយាយបានកុំនិយាយខ្មាស់គេយើងត្រូវមានហេរិអាត្រង់ចំណុចនឹងហើយដែលជាទស្សនៈខុសគ្នារវាងខ្ញុំជាមួយគណៈបកអញ្ចឹងបានថាកុំហៅខ្ញុំចូលកុំថាឲ្យខ្ញុំទៅសុំទោសឲ្យខ្ញុំងក់ក្បាលដាក់ស្នែងស្រែងខ្ញុំកុំទៅព្រោះសម្រាប់បំណងបរិយាអត់បានទស្សនៈវាខុសគ្នាខ្លាំងពេកទេណាអាត្រង់ចំណុចនឹងបើប្រជាពលរដ្ឋគាត់មើលមិនទាន់មេលហាដៃកូនលហាភ្នែកស៊ីអស់ទៀតឡូវអានឹងមិនមែនជាកំហុសដែលខ្ញុំមិនបានធ្វើណាខ្ញុំបានធ្វើចំពោះប្រជាពលរដ្ឋខ្លួនឯងអស់ហើយប៉ុន្តែប្រជាពលរដ្ឋខ្លួនឯងតើដែលគាត់មិនព្រមសង្កេតដោយខ្លួនឯងអញ្ចឹងវីរៈបរោះហើយនឹងអ្នកក្បត់ជាតិគ្មានទេក្នុងសង្គមខ្មែរវីរៈបរោះក៏អត់ឃើញព្រោះប្រជាពលរដ្ឋក៏អត់សង្កេតហើយអ្នកក្បត់ជាតិក៏រមួយមិនឃើញសម្បីតែពលពតក៏ថាគាត់អត់មានក្បត់ជាតិដែរអញ្ចឹងបានថាធ្វើសង្គ្រាមធ្វើនយោបាយយូរស្រុកខ្មែររកតែវីរៈបរោះមួយយកមកឆ្លាក់រូបក៏មិនបានរកជនក្បត់ជាតិមួយយកមកកាប់ទោសក៏អត់បានពីព្រោះប្រជាពលរដ្ឋក៏អត់សង្កេតអីទាំងអស់សូមអរគុណសូមអរគុណការបកស្រាយច្រើនតើទៅនឹងសំណួររបស់ខ្ញុំបាទខ្ញុំមានសំណួរមួយវិញទៀតដែរចង់ប្រគេនទៅបដិយគុណយើងឃើញថាធម្មតាដែលខ្លួនយើងកើតមកជាមនុស្សនេះរាល់សកម្មភាពនិងទង្វើរបស់យើងវាមានខុសវាមានត្រូវវាមានខុសវាមានត្រូវដែលខ្លួនយើងជាមនុស្សព្រោះយើងបានបន្សល់នៅអវិជ្ជាប៉ុន្តែនៅក្នុងនោះដែរខ្ញុំបកករណាគិតឃើញនៅស្ថានភាពថ្មីៗនេះដោយមានសុភាសិតមួយគេថាថោកអីនឹងដៃថ្លៃអីនឹងមាត់តើសុភាសិតទាំងអស់ហ្នឹងអាចឲ្យបុគ្គលជាមនុស្សដែលថាប្រព្រឹត្តអំពើខុសឆ្គងហើយយកសុភាសិតនឹងជាខែលដើម្បីលុបលាងនៅទង្វើរបស់ខ្លួនមួយវិញទៀតបើសិនជាបុគ្គលនឹងការកំហុសរបស់បុគ្គលនឹងជាក្រុមគ្រួសារមួយតូចឬជាមិត្តភក្តិពាក្យសម្ដីបន្តិចបន្តួចជាមួយមិត្តភក្តិខ្ញុំប្រកាសណាគិតថាជារឿងមួយដែលប្រសើរប៉ុន្តែបើសិនជាបុគ្គលនឹងជាអ្នកតំណាងមួយទទួលខុសត្រូវលើវាសនាជាតិរបស់ខ្លួនឧទាហរណ៍ក្នុងរបបកម្ពុជាប្រជាធិបតេយ្យរបស់លោកប៉ុលពតដែលបានកាប់សម្លាប់ប្រជាពលរដ្ឋខ្មែរអស់ជាច្រើនលានអ្នកដែលទួលលេខដោយថារកកត់ត្រាមិនច្បាស់លាស់
ខ្លះថា1លាន700,000ខ្លះថាជាង2លានខ្លះជាង3លានព្រោះវាអត់មានទូលេខច្បាស់លាស់នៃការធ្វើស្ថិតិនឹងមិនដឹងពីចំនួនពលពតមានប្រជាពលរដ្ឋខ្មែរប្រមាណក្រោយពីស្លាប់ហើយធ្វើស្ថិតិបាត់ប្រមាណហើយតាមគ្រួសារនីមួយនីមួយបាត់ក្រុមគ្រួសារញាតិមិត្តបងប្អូនរៀងរៀងខ្លួនប្រមាណអ្នកជាប់នៅស្ថិតិច្បាស់លាស់តើទង្វើទាំងអស់ហ្នឹងប៉ះសិនជាការសុំទោសទៅដោយថាយកពាក្យថាថោកអីនឹងដៃថ្លៃនឹងមាត់ហើយយើងឃើញស្ថានភាពនៃមេដឹកនាំគណៈបកនយោបាយមួយដែលតាក់ទងនឹងខែមីនាថ្ងៃទី30ខែមីនាហ្នឹងយើងឃើញជាការដឹកនាំទៀមទាចលនាមួយតាក់ទងទៅនឹងប្រព័ន្ធតឡាការថាអយុធធរទៀមទាអយុធធរប៉ុន្តែក្រោយមកដែលថាគ្រាន់ថាថោកអីនឹងដៃថ្លៃនឹងមាត់តើអ្នកដែលគេត្រូវស្លាប់ទាំងអស់ហ្នឹងរបៀបម៉េចឬក៏យ៉ាងម៉េចអានេះជាទិសដៅមួយនៃជីវិតនយោបាយឬក៏បុគ្គលគ្រប់រូបដែលជាអ្នកនយោបាយត្រូវតែធ្វើអញ្ចឹងព្រោះគេថាអ្នកនយោបាយគួរតែមានល្បិចតាមសំណួរនេះមិនថាខ្ញុំប្រកាសណាចង់ឲ្យប្រជាជនបកស្រាយទៅលើថាពាក្យថោកអីនឹងដៃថ្លៃអីនឹងមាត់នឹងទេទៅតាមពុទ្ធសាសនាហ្នឹងគេអប់រំយ៉ាងម៉េចបសូមចម្រើនពរទាំងនេះគឺជាចំណុចមួយទៀតដែលយើងគួរតែបកស្រាយបានច្បាស់លាស់បាទមិនដូចឆ្នាំទេអាចមានការពន់ច្រឡំនៅពាក្យថាថោកអីនឹងដៃថ្លៃអីនឹងមាត់តាមពិតសុភាសិតនេះចាស់បុរាណរបស់យើងគាត់បានតាក់តែងឡើងមកហ្នឹងដើម្បីឲ្យសង្គមរបស់យើងហ្នឹងវាហៅថាឧទាហរណ៍ដល់ឥឡូវយើងធ្វើអ្វីមួយអញ្ចឹងចុះឧទាហរណ៍ដល់ឥឡូវយើងទៅភ្នំពេញយើងមកពីបាត់ដំបងប៉ុន្តែយើងអាចទៅភ្នំពេញទេប៉ុន្តែដល់កន្លែងហ្នឹងយើងពេលខ្លះអ្នកខ្លះអត់ហ៊ានសួរអត់ហ៊ាននិយាយទេខ្លាចថាថោកទាបណាតែគេថាឲ្យអ្នកស្រែអីអញ្ចឹងទៅអាហ្នឹងនិយមន័យវាអញ្ចឹងគឺគាត់ចង់ឲ្យថាសួរគេទៅបាទសួរគេទៅថោកអីដៃឲ្យអត់ថ្លៃអីនឹងមាត់ហ្នឹងគឺថាមានន័យថាសុភះសុំសួរគេថាផ្លូវហ្នឹងទៅតាមផ្លូវណាអីផ្លូវណាអញ្ចឹងទៅប៉ុន្តែបើយើងយកមកធ្វើនិយមន័យផ្សេងដូចជាយើងមានការធ្វើអំពើអាក្រក់អីអញ្ចឹងទៅឲ្យដល់ទៅពេលយើងចង់ធ្វើអំពើល្អវិញឬចង់ធ្វើអ្វីមួយសោះបើយើងទៅសុំវរកគេសុំស្ពះគេថាអឺឥឡូវខ្ញុំឈប់ធ្វើអំពើហ្នឹងហើយហើយខ្ញុំសុំរួបរមជាមួយគ្រួសារហ្នឹងដើម្បីអ្វីមួយអញ្ចឹងទៅអាហ្នឹងវាជាការគិតមួយដែលមិនត្រឹមត្រូវហើយប្រឆាំងអំពីសុភាសិតបុរាណយើងខ្មែរបុរសរបស់យើងដែលបានតាក់តែងមកហើយមិនសមនឹងយកពាក្យហ្នឹងទៅប្រើទេបើពួកពាក្យនេះវាសម្រាប់នៅអ្វីដែលល្អបាទប៉ុន្តែសប្ដងគេនិយាយថាធ្វើចោលគេមិនដែលគិតអំពីថាខ្មាស់របៀបម៉េចបាបរបៀបម៉េចអំពើអាក្រក់របៀបម៉េចគេអត់ដែលគិតទេព្រោះចោលវាគ្មានអាដែងសិលធម៌បែបហ្នឹងទេគេគិតថាធ្វើមិនឲ្យបានអាហ្នឹងជាសម្ដីរបស់ចោលគេនិយាយអញ្ចឹងហើយចោលចាំតែយកពាក្យសិតហ្នឹងទៅនិយាយដែរបាទពួកអូហ្នឹងវាអត់មានការខ្មាស់អីមានហេតុអីអត់តបអីក្នុងខ្លួននេះទេគឺពួកអូហ្នឹងគេអត់ដែលស្គាល់ថាគេជាណាមកពីណាហើយធ្វើដើម្បីអ្វីទេគេគិតថាធ្វើឲ្យបានប្រយោជន៍ចាអាហ្នឹងវាអញ្ចឹងហើយកាលណាដែលធ្វើឲ្យដើម្បីប្រយោជន៍វាប្រឆាំងអំពីគោលដៅនៃការរស់នៅដំណើរជីវិតរបស់ខ្លួនយើងក្នុងសង្គមក៏ដូចជាដើម្បីប្រទេសជាតិដែរព្រោះអាហ្នឹងអញ្ចឹងដូច្នេះហើយមនុស្សម្នាក់ៗចាំបាច់ត្រូវមានហេរិនិងអត្តបៈការខ្មាស់អាបខ្មាស់បាបខ្លួនឯងហើយស្គាល់របស់ខ្លួនឯងឲ្យបានច្បាស់លាស់បើពុំដូច្នោះទេគឺសង្គមរបស់យើងនឹងមានបញ្ហាកាលណាតែចិត្តរបស់យើងមិនបរិសុទ្ធហើយនេះវាអាចិត្តរបស់យើងវានាំទៅរកការបដិបត្តិបងក្រុមការបដិបត្តិបើចិត្តមិនបរិសុទ្ធហើយតែការបដិបត្តិវាល្អអត់ហើយបើពីដើមអត់ល្អហើយចុងក្រោយក៏វាអត់ល្អដែរអាហ្នឹងវាអញ្ចឹងដូច្នេះហើយការដែលធ្វើវាមិនឲ្យសង្គមរបស់យើងរីកចម្រើនហើយមានគោលដៅមានសម្រេចនៅលទ្ធផលណាមួយនោះមនុស្សរបស់យើងត្រូវមានហៅថាគោលការណ៍ច្បាស់លាស់គោលដៅច្បាស់លាស់ក្នុងការប្រព្រឹត្តបដិបត្តិ
ពុំមែនថ្ងៃនេះនិយាយអញ្ចេះថ្ងៃនោះនិយាយជប់វិបត្តិដៃទៅខ្នងជើងទេបងកាលណាបើយើងនិយាយអញ្ចឹងគឺធ្វើអ្វីក៏ដោយវាមិនអាចបានសម្រេចបានទេអ្នកខ្លះយើងនិយាយឯហ្នឹងថាធ្វើអំពើនេះមួយដើម្បីប្រយោជន៍សង្គមឬក៏ប្រយោជន៍អ្វីមួយនៅក្នុងកន្លែងណាមួយអញ្ចឹងទៅប៉ុន្តែដល់គាត់មើលទៅធ្វើយូរយូរទៅអាលទ្ធផលផ្សេងអាគោលការណ៍ផ្សេងវាបានផលប្រយោជន៍ជឿនអញ្ចឹងសូមប្រគាត់លែងគិតអំពីគោលដៅរបស់គាត់គាត់ទៅចាប់អ្វីមួយផ្សេងទៀតដើម្បីប្រយោជន៍ផ្ទាល់ខ្លួនរបស់គាត់អាហ្នឹងគឺជាបញ្ហាមួយដែលសង្គមរបស់យើងត្រូវតែយកចិត្តទុកដាក់ហើយតាមដានបានរបស់របស់មិនដូច្នោះទេសង្គមរបស់យើងនឹងមានវិបត្តិយ៉ាងធ្ងន់ធ្ងរបងអានេះដូច្នេះហើយចាំបាច់មនុស្សរបស់យើងត្រូវគិតទៅបានច្បាស់លាស់អំពីគោលដៅក្នុងការដំណើរជីវិតប្រជាជនក៏ដូចគ្នាមិនមែនតែយើងសង្ឃឹមទៅលើអ្នកណាម្នាក់ទេប្រជាជនត្រូវមានគោលដៅរបស់យើងថាតើយើងធ្វើអ្វីដើម្បីអ្វីមិនធ្វើសម្រាប់តែគេធ្វើប្រជាពិភពគេធ្វើអ្មេចធ្វើទៅឲ្យតែយើងស្រឡាញ់ហើយយើងចេះតែអោបទៅសោកគេទេប៉ុន្តែយើងត្រូវមានគោលការណ៍របស់យើងគោលដៅរបស់យើងថាតើយើងត្រូវធ្វើអ្វីព្រោះយើងក៏ជាមនុស្សម្នាក់ដែលត្រូវទទួលស្គាល់ខុសត្រូវនៅក្នុងការដំណើរជីវិតក្នុងសង្គមក្នុងប្រទេសជាតិរបស់យើងដែរដូច្នេះហើយត្រូវមានគោលដៅច្បាស់ខ្លួនថាតើយើងមើលបុគ្គលណាមួយឬក៏ធ្វើអ្វីមួយនឹងគេធ្វើពិតប្រាកដឬអត់ប្រសិនបើគេធ្វើមិនពិតប្រាកដទេយើងអាចដកសេចក្តីទុកចិត្តយើងអាចបែរទៅធ្វើអ្វីមួយដែលវាកើតប្រយោជន៍ដល់ខ្លួនយើងដល់ក្រុមគ្រួសារនិងដល់សង្គមក៏ដូចជាដល់ប្រទេសជាតិអានេះគឺវាសំខាន់ទៅលើបុគ្គលម្នាក់ម្នាក់មិនមែនពឹងពាក់ទៅលើណាម្នាក់បានទេអានេះសូមឲ្យយើងសង្កេតអានេះពុទ្ធសាសនាក៏ដូចគ្នាដែរពុទ្ធគឺលោកមិនដែរឲ្យតម្លៃពុទ្ធខ្លួនឯងទេប៉ុន្តែលោកឲ្យតម្លៃទៅលើប្រជាជនទាំងអស់ព្រោះប្រជាជនគឺជាអ្នកកាត់សេចក្តីហើយព្រះអង្គក៏មិនដែលប្រមូលពុទ្ធបរិស័ទដើម្បីឲ្យមកកាន់ពុទ្ធសាសនាទេប៉ុន្តែព្រះអង្គធ្វើវាមិនឲ្យពុទ្ធបរិស័ទនឹងយល់អំពីតម្លៃនៃជីវិតខ្ញុំប្រកាសថាសូមកាត់សង្ឃិការបស់ដៃគុណបន្តិចតាក់ទងទៅនឹងសង្ឃិការបស់ដៃគុណដែលថាព្រះពុទ្ធព្រះបរមគ្រូនៃយើងហ្នឹងគឺព្រះពុទ្ធមិនបានដែលឲ្យតម្លៃបុគ្គលដែលសថាគតឲ្យតម្លៃព្រះពុទ្ធខ្លួនឯងទេប៉ុន្តែយើងឃើញថាតើព្រះពុទ្ធមានអីដែលរក្សាឲ្យមនុស្សជាទូទៅដែលរស់នៅក្នុងលោកយើងនេះគេគោរពទៅតាមព្រះពុទ្ធជាច្រើននោះតាមពុទ្ធព្រះពុទ្ធអត់ដែលឲ្យតម្លៃទេតើព្រះពុទ្ធមានតម្លៃអីមួយសម្រាប់ដែលគេគោរពព្រោះបុគ្គលព្រះពុទ្ធមិនបានឲ្យតម្លៃខ្លួនឯងផងគេថាមនុស្សទល់តែគេឲ្យតម្លៃទល់តែបុគ្គលគេឲ្យតម្លៃខ្លួនឯងនេះតែត្រូវចំណុចនេះសូមលោកគុណជួយបកស្រាយបាទដល់នេះហើយគឺជាចំណុចសំខាន់ដែលសង្គមយើងគួរតែមិនគួរទេគឺត្រូវតែយកមកធ្វើជារូបមន្តក្នុងការដំណើរជីវិតឬក៏ការធ្វើអ្វីមួយដើម្បីឲ្យខ្លួនយើងក្តីសង្គមក្តីឬចម្បានគឺជារូបមន្តមួយឬគឺជាដែលបែបយ៉ាងមួយដែលល្អពពុតនៅពេលដែលព្រះអនុមសួរថាអត់អំពីពពុតនេះទៅនេះតើសាសនានេះបានអ្វីជាទីពឹងនេះព្រះអង្គលោកថាមិនមែនសំខាន់លើតថាគតទេអនុមសំខាន់ទៅលើគុណធម៌របស់តថាគតសំខាន់ទៅលើគោលធម៌របស់តថាគតអត់អំពីតថាគតទៅអ្នកទាំងឡាយគោរពនៅគុណធម៌របស់តថាគតគោរពនៅធម៌វិន័យដែលតថាគតបានរកឃើញបានគឺមានព្រះម្ដាយអ្នករាល់គ្នាបែរមកសង្គមយើងវិញក៏ដូចគ្នាប្រសិនបើយើងធ្វើអ្វីមួយដើម្បីឲ្យគេលើកតម្កើងយើងកន្លែងណាក៏ដាក់រូបថតយើងកន្លែងណាក៏និយាយតែអំពីយើងអាហ្នឹងសួរថាយើងធ្វើដើម្បីអីធ្វើដើម្បីយើងឬធ្វើដើម្បីសង្គមអាហ្នឹងវាអញ្ចឹងបើសិនជាយើងធ្វើដើម្បីសង្គមយើងមិនបាច់ចាំលើកបុគ្គលមួយមួយឲ្យវានេះទេកាលណាយើងលើកបុគ្គលមួយមួយផុតពីបុគ្គលហ្នឹងទៅសង្គមមានបញ្ហាដូច្នេះហើយបុគ្គលក៏ដូចគ្នាកាលណាធ្វើអ្វីមួយគឺយើងត្រូវគិតអំពីតាំងពីដើមរហូតដល់ចុងចុងបញ្ចប់នឹងមានគោលដៅរបស់វាដោយពុទ្ធអញ្ចឹងគោលដៅរបស់ពុទ្ធគឺធ្វើយ៉ាងណាឲ្យប្រជាជននឹងមានសេចក្តីសុខបង
មានសេចក្តីសុខមុននឹងចូលទៅដល់ឋានសួគ៌ឋាននិព្វាននឹងព្រះអង្គកម្រនិយាយអំពីសួគ៌ពីនិព្វានណាព្រះអង្គនិយាយថាឥឡូវដើម្បីឲ្យមានសេចក្តីសុខវិខុទាំងឡាយមានសេចក្តីសុខត្រូវធ្វើវិមិច្ឆាណាបើសិនជាយើងអត្តខាត់យើងគ្មានបាយបរិភោគទេតើយើងធ្វើវិមិច្ឆាត្រង់ហ្នឹងក៏ពុទ្ធក៏និយាយអាត្មាសូមអធិប្បាយឲ្យវាទូលាយបន្តិចព្រះពុទ្ធបានប្រាប់វិខុសង្ឃទាំងឡាយថាបើសិនជាយើងអត្តខាត់យើងអីបញ្ហាក្នុងការដំណើរជីវិតអីចឹងទៅយើងត្រូវសហការគ្នាមួយជាជួនមួយអីចឹងទៅដីរបស់វត្តនឹងឲ្យប្រជាជនមកធ្វើស្រែធ្វើចម្ការអីចឹងទៅឬក៏យើងនេះអាចទៅយកដីប្រជាជននឹងយកមកធ្វើស្រែចម្ការក្នុងលក្ខណៈមួយដែលផ្ទេរគ្នាទៅវិញបានហ្នឹងពុទ្ធសាសនាក៏និយាយដូចគ្នាអាហ្នឹងចង់និយាយថាសង្គមនីមួយៗហ្នឹងយើងត្រូវមានគោលដៅច្បាស់លាស់តាំងអំពីថ្នាក់មូលដ្ឋានរហូតដល់ថ្នាក់កំពូលមានន័យថាការយើងគិតពីដើមវិមិច្ឆាត្រូវឲ្យសម្រេចគោលដៅវិមនោះមិនមែនថាយើងធ្វើអ្វីអញ្ចឹងដល់ទៅពេលថ្ងៃណាមួយយើងប្រែអាដាមកទេរបស់យើងទៅជាផ្សេងវាអានឹងសង្គមមានវិបត្តិរហូតជាពិសេសសង្គមខ្មែររបស់យើងហើយនៅទីបំផុតបន្ទោសទៅលើពុទ្ធសាសនាថាប្រទេសណាកាន់ពុទ្ធសាសនាហ្នឹងគឺអត់រីចម្រើននេះហើយចេះតែឆ្លោះគ្នាអានឹងមិនមែនជាការគិតមួយត្រឹមត្រូវទេបងប្រានបងខ្ញុំកណាសូមអរប្តេជ្ញាគុណជាបន្តមកទៀតតកតូននឹងសំណួររបស់ខ្ញុំនេះដែរខ្ញុំចង់ជូនទៅលោកតំណាងរាស្ត្រធ្វើការបកស្រាយតកតូនទៅនឹងសុភាសិតយើងដែលថាដែលថោកអីនឹងដៃថ្លៃនឹងមាត់ពាក្យហ្នឹងគឺសម្រាប់ការដោះស្រាយនៃតាកតោនឹងកំហុសដែលខ្លួនយើងជាមនុស្សបានធ្វើខុសហើយប៉ុន្តែដូចខ្ញុំបានបញ្ជាក់ខាងដើមអញ្ចឹងបើខុសពាក្យសម្ដីបន្តិចបន្តួចឬក៏ដូចសង្ឃនាការបស់បដិជនអញ្ចឹងដូចជាថាការដែលថាទៅកន្លែងណាមួយដូចថាទៅស្រុកទៅភូមិមួយមិនស្គាល់ផ្លូវមិនព្រមសួរគេធ្វើរឹកធ្វើអីជាសុភាសិតនេះតាកតោនឹងការបកស្រាយរបស់សង្ឃនាការបស់បដិជនហើយសុភាសិតមួយទៀតដែរដែលខ្ញុំចង់សង្ឃនិការរបស់ដៃគុណហើយសុភាសិតមួយទៀតដែរដែលខ្ញុំចង់សួរទៅលោកតំណាងរាស្ត្រដែរសុភាសិតថាងើយស្កកឱនដាក់ក្របតាកតងត្រង់ហ្នឹងឃើញនៅក្នុងសង្គមយើងខ្ញុំមិនដឹងថាសុភាសិតពីតម្លៃពុតនៃមនុស្សយើងចំនួនដែលមានសុភាសិតហ្នឹងវាខុសគ្នាយ៉ាងណាគេថាងើយស្កកឱនដាក់ក្របតាមពុតធៀបពុតបើយើងទៅមើលថាតត្តភាពពុតឧទាហរណ៍ស្រូវពេលដែលមិនទាន់មានក្របស្រូវហ្នឹងនៅងើយនៅឡើយទេដល់ពេលដាក់ក្របបានវាអោនបានន័យថាដាក់ក្របហើយបានអោនអានេះគេថាងើយស្កកអោនដាក់ក្របហើយតាក់ទៅនឹងសុភាសិតទាំងពីរហ្នឹងសូមឲ្យលោកជួយបកស្រាយទៅមើលតាក់ទៅនឹងបញ្ហាមួយចំនួនដូចខ្ញុំបានបញ្ជាក់ខាងដើមអញ្ចឹងយើងឃើញអ្នកនយោបាយមួយចំនួនយកពាក្យថាថោកអីនឹងដៃថ្លៃនឹងមន់យកដោះស្រាយនៅសកម្មភាពរបស់ខ្លួនសូមគោរពបងប្អូនជនរំជាតិមិនអ្នកស្ដាប់សាជាថ្មីម្ដងទៀតខ្ញុំសូមបកស្រាយបន្តិចពីរឿងអាថោកអីដៃថ្លៃអីនឹងមាត់ហ្នឹងសំខាន់គឺវាជាវិចេតនាយើងសួរយើងនិយាយពីចេតនារបស់អ្នកធ្វើខុសក្នុងសមានចិត្តមានហេតុរ៉េអត់តើតាពេលណានិយាយពីការអប់រំសិលធម៌គឺនិយាយពីខាងក្នុងអាខាងក្នុងដែលគ្មានអាណត្តិដឹងសោះយើងដឹងខ្លួនយើងប៉ុន្តែប្រជាពលរដ្ឋខាងក្រៅក៏អាចសង្កេតដឹងដែរយើងអាចសង្កេតហេតុផលដឹងថាតើបុគ្គលនឹងជាមនុស្សប្រភេទណាប្រភេទណាគាត់សុំទោសតាមរបៀបបីអីរបៀបបីយើងសង្កេតមើលហើយយើងវាភាកដល់ខ្លួនយើងអានឹងឯងគេបោកបាននោះខ្ញុំនិយាយថាបើសិនណាវាតកតងជាមួយនឹងចេតនាបើបុគ្គលនឹងគាត់ដឹងខ្លួនថាគាត់ធ្វើមុននឹងខុសហើយគាត់មានការសុំទោសអានឹងត្រឹមត្រូវអានឹងជារឿងត្រឹមត្រូវហើយជារឿងគេថាថោកអីដៃថ្លៃអីនឹងមាត់នឹងគាត់និយាយថាយើងខុសហើយយើងត្រូវតែសុំទោសនឹងវាត្រឹមត្រូវហើយពីព្រោះការសុំទោសជាគុណធម៌រហូតដល់គ្មានកំហុសតិចគ្មានកំហុសខ្លាំងអីទេឧបមាថាសម្លាប់មនុស្សសម្លាប់មនុស្សរាប់លានហើយចាប់តែដល់ពេលថ្ងៃក្រោយដឹងខ្លួនខុសហើយសុំទោសវាគ្មានតាក់ទងជាមួយនឹងការសុំទោសនឹងថាកំហុសតូចបានសុំទោសបានកំហុសធំសុំទោសមិនបានវាអត់មានតាក់ទងទេ
សំខាន់គឺបុគ្គលនឹងពេលដែលធ្វើនឹងគឺគាត់ធ្វើខុសពេលណាដែលគាត់ដឹងខ្លួនខុសគាត់ត្រឡប់មកសុំទោសប៉ុន្តែការអនុគ្រោះឲ្យគាត់នឹងរួចទោសឬមិនរួចទោសអានឹងជារឿងផ្លូវច្បាប់ជារឿងសីលធម៌គាត់បានរួចទៅហើយត្រង់កន្លែងចំណុចហ្នឹងដែរនៅស្រុកគេគេយល់ពីតម្លៃនៃអ្នកដែលស្គាល់ខុសហ្នឹងថោកអីដៃថ្លៃអីមាត់មានន័យថាគេស្គាល់ខុសហើយហ្នឹងគេស្រុកគេគេបទូទោសណាជនដែលសម្លាប់មនុស្សហើយមកសារភាពគេអាចបទូទោសបានដោយសារគេឲ្យតម្លៃទៅលើគុណធម៌ដែលមនុស្សបានដឹងខ្លួនថាធ្វើខុសហើយខ្លួនមកសារភាពថាខ្លួនបានធ្វើខុសអានឹងចូលដល់មនុស្សដែលមានគុណធម៌ព្រោះមនុស្សណាដែលសុំទោសដឹងខ្លួនថាខុសហើយសុំទោសគឺជាមនុស្សដែលមានគុណធម៌សំបីតែធ្វើកំហុសធ្ងន់បើកំណត់ណាក៏ដោយប៉ុន្តែរឿងការឲ្យរួចពីរឿងផ្លូវច្បាប់អានឹងជារឿងផ្សេងមិនមែនរឿងមិនមែនរឿងសម្បញ្ញញ្ញៈមិនមែនរឿងសតិអារម្មណ៍មិនមែនរឿងស្មារតីជាស្មារតីជាសិលធម៌បុគ្គលនឹងបានរួចហើយរួចចាកក្នុងខ្លួនខ្លួនឯងថាខ្លួនបានសុំទោសគេហើយពួកយើងបានធ្វើខុសប៉ុន្តែផ្លូវច្បាប់គឺឲ្យទៅតាមផ្លូវច្បាប់ទៅក៏ប៉ុន្តែយើងត្រូវសួរថាតើការសុំទោសនឹងវាពិតជាផុសចេញពីសន្តានដែលបុគ្គលនឹងដឹងខ្លួនថាខុសអត់ប៉ុន្តែបើតណាជាបុគ្គលនឹងសុំទោសក្នុងបំណងដើម្បីប្រយោជន៍ផ្ទាល់ខ្លួនមួយទៀតអានឹងចូលដល់គេហើយមនុស្សពឹសពលហើយឧបមាថាយើងថោកអីដៃអីខ្លែងមាត់គឺថាសុកចិត្តធ្វើថោកមួយថ្ងៃហ្នឹងដើម្បីបោកហែងយកឲ្យបានអីចឹងអានឹងវាតាក់ទងជាមួយនឹងសិលធម៌ហើយឥឡូវយើងសួរថាក្នុងការក៏ក្នុងការសុំទោសថ្មីថ្មីហ្នឹងវាជាការសុំទោសមែនអត់បើគេមិនគៀបគាត់រហូតដល់គាត់មិនបានចូលគាត់សុំអត់យើងសួរប៉ុណ្ណឹងបើគាត់នៅសុកស្រាប់តែឧបមាថាគាត់ចូលមកក្នុងស្រុកវិញដោយស្រួលចាប់តែគាត់មកដល់ចាប់គាត់នឹកឃើញថាខ្លួនគាត់ខុសហ្មងជាសិលធម៌គាត់នឹកឃើញហ្មងចាប់គាត់ថាអូខ្ញុំសុំទោសហើយពីព្រោះខ្ញុំបានធ្វើពីមុនមកខុសជាបុគ្គលផ្ទាល់ខ្លួនជាអីអីខ្ញុំបានធ្វើអញ្ចឹងចុះដល់គាត់គិតឃើញថាខ្លួនគាត់ខុសអានឹងតែខ្ញុំនិយាយថាមកពីក្នុងខ្លួនថាមានចេតនាពិតជាចង់សុំទោសមែនដោយខ្លួនយល់ឃើញថាខុសមែនអត់ដល់ពេលខ្លួនមិនបានចូលខ្លួនយកអាពាក្យសុំទោសហ្នឹងមកនិយាយថាថោកអីដៃអីផ្សេងមកវាអត់ត្រូវវាចូលដល់បុគ្គលពឹសពលបុគ្គលពឹសពលពីព្រោះយើងចង់សម្រេចបំណងជាទុច្ចរិតណាមួយទៀតយើងសុកចិត្តធ្វើអានឹងទៀតផងកន្លែងហ្នឹងដែរប្រជាពលរដ្ឋគាត់ត្រូវតែចេះសង្កេតដែលខ្ញុំនិយាយថាផ្ទាល់តែអប់រំប្រជាពលរដ្ឋឲ្យមានការយល់ដឹងខ្ពស់អញ្ចឹងគាត់សង្កេតគាត់ថាអូអានេះមិនមែនអាថោកអីដៃអីថ្លៃអីនឹងមាត់ក្នុងន័យសុចរិតទៀងត្រង់ឯងមិនមែនទេគឺថោកអីដៃអីថ្លៃអីនឹងមាត់ហ្នឹងមានន័យថាជាពុតបុតរបស់មនុស្សខូចផងចំណុចហ្នឹងមនុស្សហ្នឹងហេតុអីបានទេទៅជាសុំអញ្ចឹងហើយនិយាយពាក្យនឹងកើតមកពីអាដុំចិត្តដុំចិត្តវាអត់បរិសុទ្ធតែពេលណាដុំចិត្តដូចពុទ្ធដោយព្រះអង្គមិញមានសំដីការថាអាចិត្តនោះវាជាចេតនាវាជាគោលវាពេលណាយើងមានចិត្តនឹងវាមិនបរិសុទ្ធអាសកម្មភាពអាការនិយាយហើយនឹងសកម្មភាពជាពាក្យសម្ដីជាកាយវិការជាសកម្មភាពទូទៅទៅទៀតហ្នឹងវាថ្លឹងអត់ត្រូវទេពីព្រោះអាដុំចិត្តហ្នឹងវាជាអ្នកថ្លឹងហ្មងវាជាគោលសម្រាប់ថ្លឹងខ្ញុំលើកឧទាហរណ៍ថាម្ដាយមួយដែលគាត់ស្រឡាញ់កូនជាសេចក្តីស្រឡាញ់មួយដែលគ្មានពឹសពលជាសេចក្តីស្រឡាញ់មួយដែលបរិសុទ្ធអញ្ចឹងកូនទាំងអស់ហ្នឹងគាត់សម្លឹងមុខម្ដាយវាដឹងថានៅក្នុងកែវភ្នែករបស់ម្ដាយមានសេចក្តីស្រឡាញ់នៅក្នុងវាចារបស់ម្ដាយឧបមាថាម្ដាយថាអាចោលរបលយកហែងឯណាមួយងាប់ហើយហើយតែធ្វើរបៀបហ្នឹងក៏ភ្លឺតែធ្វើកាចះគេប៉ុន្តែនៅក្នុងសេចក្តីនៅក្នុងពាក្យប្រមាថការទៀនហ្នឹងយើងរកឃើញនៅសេចក្តីអនិច្ចអសូរសេចក្តីស្រឡាញ់កូននៅក្នុងពាក្យហ្នឹងទៀតពីព្រោះអាដុំចិត្តហ្នឹងវាអញ្ចឹងរាល់សកម្មភាពវារៀបរយឲ្យហ្មង
គាត់ព្រឹកឡើងគាត់ដឹងខ្លួនគាត់ក្រគាត់ព្រឹកឡើងគាត់ងើបតាំងពីម៉ោង5ទៅលក់ត្រីលក់ផ្ទីលក់ផ្ទះឬគាត់ធ្វើការធ្វើអីដើម្បីយកលុយមកចិញ្ចឹមកូនពេលដែលគាត់មកវិញគាត់មានតាំងពីទិញចំណីចំណុកឲ្យកូនអាកូនធំចូលរៀនគាត់ទិញកណ្ដាស់ទិញអីអីអាសកម្មភាពអាដួងចិត្តនេះវារៀបរយសកម្មភាពឲ្យត្មងពេលណាបុគ្គលមួយដែលគ្មានអាដួងចិត្តនឹងបរិសុទ្ធទេអាសកម្មភាពនឹងវារៀបរយអត់ត្រូវទេទោះបីបុគ្គលនឹងខំប្រឹងធ្វើដូចជាស្នេហាជាតិយ៉ាងម៉េចក៏ដោយមិនក៏ដោយព្រោះចំណុចហ្នឹងដែរខ្ញុំនិយាយថាអាភាពពិតហ្នឹងវានៅក្នុងដៃខ្ញុំខ្ញុំថាវាលៀតតដាយូរនឹងឆាប់គង់គេដឹងពោលសកម្មភាពរបស់យើងវាថ្លឹងអត់វាថ្លឹងអត់បានថ្លឹងអត់បានជាមួយនឹងអាចិត្តរបស់យើងនោះដូចយើងប្រើពាក្យថាថោកអីដៃថ្លៃអីនឹងមាត់យើងនឹកឃើញថាហូចូលដល់គុណធម៌របស់មនុស្សហ្នឹងតាមពិតវាបាំងអាត្រង់ថាបើសិនណាជាគេឲ្យយើងចូលតាមសម្រួលមកឲ្យយើងមកសុំទោសអាហ្នឹងអត់អីទេដល់ពេលគេគៀបយើងប្រើពាក្យហ្នឹងយើងថាថោកអីដៃអីថ្លៃអីមាត់អាហ្នឹងចូលដល់បាត់បុគ្គលមួយគេថាថោកមួយថ្ងៃថ្លៃមួយយប់ហ្នឹងណាទោះបីតាគេឲ្យយើងលុតជង្គង់ខ្ញុំធ្លាប់មានពួកម៉ាស់ខ្ញុំមួយទៅតដឹងកូនគេណាដល់ថ្ងៃការគេនោះនិយាយពីហៅពួកម៉ាក់ទៅលេងឲ្យឯងលុតជង្គង់សាភ័ះម្ដាយវាដែរវាលុតជង្គង់សាភ័ះពីពួកគ្រូសាគេគ្រូសាថ្នាក់ខ្ពស់លុតជង្គង់សាភ័ះដល់បាត់ជើងតមកហើយចាំហៅពួកម៉ាក់ទៅទៅដល់លុតជង្គង់ចឹងថាអីដូចធ្វើម្ការទេវាថាអីថោកមួយដៃថ្លៃអីម៉ាយោបានធ្វើអ្នកមានណាអូខ្ញុំថាជាសន្តានបងមនុស្សពឹសពលខូចខ្ញុំធ្វើមិនកើតទេរបៀបអញ្ចឹងណែអាថោកអីដៃថ្លៃអីមាត់យកមកប្រើក្នុងរូបភាពហ្នឹងឥឡូវមនុស្សអញ្ចឹងហើយវាមានមនុស្សគ្រប់ត្រមនឹងអញ្ចឹងទៀតអាតនឹងហើយដែលខ្ញុំនិយាយថាចោលគ្រប់ត្រចោលបើយើងមិនកសាងទីផ្សារមួយសុចរិតទៀងត្រង់នៃអ្នកគ្រប់ត្រទេអ្នកល្អរស់អត់បានទេប៉ណ្ណឹងដែរកម្មវិធីរបស់យើងពង្រីកទីផ្សារអ្នកល្អហ្នឹងខំប្រឹងហ្នឹងគឺខំប្រឹងក្នុងន័យហ្នឹងអាហ្នឹងដែរជីវិតប្រកបដោយគោលដៅគោលដៅរបស់យើងសុចរិតមិនសុចរិតខ្លួនយើងជាអ្នកដឹងជាធម៌ជាសច្ចធម៌អំពើល្អវាជ្រាបជ្រាបយូរយូរគង់គេដឹងអស់ហើយបើយើងមិនឈ្នះវាទៅជាចាញ់អំពើអាក្រក់វិញមិនមែនគ្រោះថ្នាក់របស់យើងទេយើងស្ងប់ទេព្រោះយើងមានហេតុទេយើងយល់ថាខ្លួនយើងបានធ្វើអំពើយ៉ាងត្រឹមត្រូវអាកន្លែងហ្នឹងជាមួយនឹងអោនស្កកងើបដាក់ក្របអឹកកន្លែងអោនដាក់ក្របងើយស្កកអោនដាក់ក្របក៏ដូចគ្នាចំណាប់សម្រាប់ទស្សនៈរបស់ខ្ញុំឃើញលោថាអសភាសិតនឹងគេបកស្រាយតាមន័យអីទៀតព្រោះខ្ញុំក៏មិនសូវច្បាស់ដែរប៉ុន្តែអសភាសិតមួយនឹងខ្ញុំមិនដាច់យកមកប្រើទេអសភាសិតមួយនឹងខ្ញុំមិនដាច់យកមកប្រើទេពីព្រោះខ្ញុំឃើញវាមិនសំខាន់ទៅលើពាក្យទេសំខាន់ទៅលើអត្តន័យដែលវាជ្រាបចូលក្នុងខួរក្បាលរបស់ប្រជាពលរដ្ឋតើគាត់ប្រើអត្តន័យនៃងើបស្កកអោនដាក់ក្របរបៀបម៉េចបើគាត់ប្រើក្នុងន័យថាលើទៅណាចេះធ្វើថកទៅទៅឱនដាក់មេទៅឱនដាក់អីទៅយើងត្រូវបានបនស័កត្រូវធ្វើបានអីអីយ៉ាងទៅតែងើយទៅគេលែងបានបនស័កបើក្នុងណត់គំនិតប្រាងើយស្គាល់ឱនដាក់ក្របក្នុងន័យហ្នឹងគឺអមនុស្សធម៌ហើយប៉ុន្តែខ្ញុំឃើញសង្កេតថ្ងៃក្នុងណត់គំនិតដែលបកស្រាយរត់សប្ដងៃហ្នឹងគឺប្រជារដ្ឋបកស្រាយក្នុងន័យហ្នឹងផងចំណុចហ្នឹងខ្ញុំសួរថាតើបុគ្គលដែលឱនស្គាល់ងើយស្គាល់ឱនដាក់ក្របហ្នឹងដើម្បីផលប្រយោជន៍ពីណាបើដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនអានឹងឯងគេហៅអសិលធម៌នោះឥឡូវនឹងសប្ដងថ្ងៃនឹងគេថាខ្ញុំបាត់បង់គេថាខ្ញុំចាញ់បើគិតជាប្រយោជន៍ផ្ទាល់ខ្លួនខ្ញុំចាញ់ហើយព្រោះបាត់បង់លុយ2000បាត់បង់អភ័យឯកសិទ្ធដែលច្បាប់តម្រូវឲ្យសង្គមគេនាំគ្នាសើចណាគេថាអូអន់ណាហ្នឹងវាលែងមានតម្លៃលែងមានអីត្រង់កន្លែងហ្នឹងឯងដែលប្រពុតខ្ញុំប្រៀបធៀបមួយប្រពុតថាប្រពុតព្រះបរមគ្រូនៃយើងដូចមិញលោកវាគ្មិនមានប្រសាសន៍ថាប្រពុតมันបានឲ្យតម្លៃខ្លួនឯងទេប្រពន្ធបានឲ្យតម្លៃខ្លួនឯងទេហើយបើតាមទ្រឹស្ដីដែលសភាសិតមួយទៀតគេថាមនុស្សយើងត្រូវចេះឲ្យតម្លៃខ្លួនយើងបានអ្នកដតីឲ្យតម្លៃតាមក្រោយខ្ញុំចង់ប្រាប់ថាប្រពន្ធមិនមែនមិនឲ្យតម្លៃខ្លួនឯងទេ
ព្រះពុទ្ធបានឲ្យតម្លៃខ្លួនឯងព្រះពុទ្ធបានឲ្យតម្លៃខ្លួនឯងដែលខំធ្វើល្អពីពោះអ្នកដតីគឺយល់ថាការលះបង់របស់ព្រះពុទ្ធនឹងមិនត្រឹមត្រូវប៉ុន្តែព្រះពុទ្ធបានឲ្យតម្លៃខ្លួនឯងប៉ុន្តែព្រះពុទ្ធពុំបានទៅហៅអ្នកដតីឲ្យមកជួយឲ្យតម្លៃទេពុំបានប្រឹងក្នុងចិត្តក្នុងសន្តានចិត្តព្រះពុទ្ធមិនបានប្រឹងដើម្បីឲ្យអ្នកដតីឲ្យតម្លៃទេវាស្អាតក្នុងចិត្តនោះឧទាហរណ៍ថាយើងដាក់រូបតាំងក្នុងសមានចិត្តរបស់យើងហេតុអីបានដាក់រូបតាំងអាក្នុងផ្លូវចិត្តរបស់យើងយើងចង់ឲ្យអ្នកដតីគ្រប់គ្រងយើងអានេះអានឹងអាសមានចិត្តមិនស្អប់ស្អំព្រះពុទ្ធអត់មានអញ្ចឹងទេព្រះពុទ្ធខំតែធ្វើល្អពីព្រោះព្រះពុទ្ធយល់ថាអាខំធ្វើល្អខំធ្វើប្រយោជន៍សម្រាប់អ្នកដតីនឹងគឺជាគុណធម៌ដែលគួរឲ្យគោរពព្រះពុទ្ធបានឲ្យតម្លៃទៅលើសកម្មភាពរបស់ខ្លួនឯងក៏ប៉ុន្តែព្រះពុទ្ធមិនបានធ្វើអ្វីប្រឹងដើម្បីឲ្យគេឲ្យតម្លៃទេផងចំណុចហ្នឹងត្រឡប់ចូលមកក្នុងសង្គមយើងវិញបើប្រជាពលរដ្ឋគាត់ឲ្យតម្លៃទៅលើតំណែងមុខនេតិបុណ្យស័ក្តិផងកន្លែងហ្នឹងឯងដែលខ្ញុំនិយាយថាខ្ញុំត្រូវតែឲ្យតម្លៃផ្ទាល់ខ្លួនរបស់ខ្ញុំការលះបង់របស់ខ្ញុំច្បាស់ក្នុងចិត្តរបស់ខ្ញុំថាខ្ញុំគ្មានបានជាពាក់អីប្រជាពលរដ្ឋទេទៅថ្ងៃក្រោយទៀតបើសិនជាខ្ញុំអត់ប្រាក់ខែខ្ញុំមិនដឹងថាកម្មវិធីហ្នឹងខ្ញុំអាចជួយ sponsor ទៅបានប៉ុន្មានទៅតាមលទ្ធភាពរបស់ខ្ញុំទៅទៀតទៅបើសិនជាបានជួយម៉ោងគ្រប់មួយរាល់ថ្ងៃមួយអាទិត្យមួយខែគ្រប់មួយខែក៏បានបើមិនបានខ្ញុំទៅធ្វើម៉េចបើសង្គមមួយប្រជាពលរដ្ឋគាត់មិនជួយទូលមិនជួយរែកមិនជួយចូលលុយជួលមិនជួយអីកសាងសង្គមទាំងអស់គ្នាបើស្នាជាខ្ញុំមានលទ្ធភាពហើយខ្ញុំលះលទ្ធភាពរបស់ខ្ញុំអានឹងវាមិនវាច្បាស់ក្នុងចិត្តខ្ញុំខ្ញុំខ្មាស់បាបប៉ុន្តែខ្ញុំអត់លទ្ធភាពដែរទៅធ្វើម៉េចវាទូលម៉េចខួរពីខ្លួនឯងអាចទូលបានសំបីតែប្រពុតព្រះបរមគ្រូនៃយើងប្រះតើប្រោះតើសត្វលោកណាមកហៅឲ្យប្រពុតទៅប្រោះជួយខ្ញុំផងខ្ញុំចង់រៀនធម៌ខ្ញុំចង់ដឹងផ្លូវអរិយសច្ចៈផ្លូវពិតនៃច្បាប់ធម្មជាតិអានឹងប្រពុតបង្រៀនបើថាទេធ្វើម៉េចឲ្យគេទាំងអស់គ្នាមកប្រទេសមកភូមិមកស្រុកហ្នឹងមកជឿប្រពុតទាំងអស់ប្រពុតគ្មានបំណងអញ្ចឹងទេហើយបើយើងសិក្សាពីធម៌ប្រពុតច្បាស់លាស់យើងដើរអត់ប្រឆាំងជាមួយនឹងសច្ចធម៌ទេអាសច្ចធម៌ហ្នឹងហើយដែលឈ្នះអ្នកដែលដើរគោរពនឹងសច្ចធម៌គឺឈ្នះឧទាហរណ៍ថាមនុស្សសពថ្ងៃហ្នឹងអ្នកនយោបាយគេយល់ថាបោកគេបានជ័យជំនះតែជាសច្ចធម៌គ្មានមនុស្សណាគេស្វាគមន៍អំពើបោកទេគេអាចស្វាគមន៍នៅពេលដែលមនុស្សមិនទាន់យល់ជាសច្ចធម៌ទៀតគឺអំពើល្អត្រូវតែបានទទួលការស្វាគមន៍ប៉ុន្តែជាសច្ចធម៌គ្មានអំពើល្អណាដែលទៅដល់ព្រាមគេទទួលយកព្រាមទេទាល់តែវិជ្រាបវិហេតុអីបានវាទៅជាជ្រាបពីព្រោះអានឹងមិនមែនជាភាសាផ្គប់ចិត្តទេណាព្រោះបើផ្គប់ចិត្តអានឹងឆាប់ត្រូវផ្គប់ការគិតយកដៃស្ទាបក្បាលខ្លួនឯងអង្គុយគិតម្ដងតិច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 បានយល់បើជាយើងនិយាយនឹងការគិតបើជាបរិវត្តក៏ត្រូវតែយកការគិតមកគិតដូចគ្នាទើបអាចឃើញអំពើល្អកន្លែងហ្នឹងដែលខ្ញុំចេះតែនិយាយថាអំពើល្អប្រៀបដូចជាស្រីដែលមានចរិយាសម្បត្តិល្អតើតាមសង្កេតមើលតាំងពីការដើរការដេកការទុកដាក់លុយកាក់ការទុកដាក់ចានឆ្នាំងមើលយូរយូរបានឃើញអំពីគុណប្រយោជន៍អំពីតម្លៃពិតរបស់ស្រីល្អអំពើល្អក៏ដូចគ្នាត្រង់ចំណុចហ្នឹងអ្នកដែលធ្វើអំពើល្អកុំបខំពេកត្រូវដឹងថាធម៌ល្អមានលក្ខណៈជ្រាបប៉ុន្តែយើងបានធ្វើអំពើល្អហើយអ្នកដែលមានការអប់រំខ្ពស់មានសេចក្តីស្ងប់ហើយសូមអរគុណសូមអរគុណការបកស្រាយរបស់លោកតាក់ទងទៅនឹងសុភាសិតងើយស្កកអោនដាក់ក្របក៏ឬក៏ថោកអីនឹងដៃថ្លៃនឹងមាត់នេះដែរយើងឃើញថាធម្មតានៃសកម្មភាពរបស់មនុស្សនៅពេលដែលតាមការបកស្រាយរបស់លោកវិក្មិននៅពេលដែលបុគ្គលនោះដឹងថាខ្លួនមានកំហុសរបស់ខ្លួនហើយខ្លួនអាចទៅសុំទោសគេបានជាហើយកែនឹងកំហុសរបស់ខ្លួនយ៉ាងណាមិញដោយលោកបានបញ្ជាក់ថានៅបណ្ដាប្រទេសគេមួយចំនួនតើទៅនឹងកំហុស
បុជនដែលដឹងកំហុសតើទៅនឹងផ្លូវច្បាប់ក៏អាចច្បាប់អាចកាត់បន្ធូរបន្ថយទោសព្រោះបុគ្គលនឹងអាចថារលឹកដឹងដោយខ្លួនឯងទៅតាមព្រះពុទ្ធសាសនាហើយចំណុចនេះដែរយើងសួរបញ្ជ្រាស់ទៅវិញនៅពេលដែលបុគ្គលមួយនោះគ្មានកំហុសសោះហើយបុគ្គលមួយទៀតចង់ឲ្យគេទៅសុំទោសឲ្យគេថាមានកំហុសតើបុគ្គលដែលចង់ថាឲ្យគេទៅសុំទោសដោយថាគេអត់កំហុសហើយឲ្យគេទៅជាមានកំហុសនោះតើបុគ្គលដែលចង់ឲ្យគេសុំទោសនោះវាមានលក្ខណៈត្រង់ណាដែរសូមឲ្យវិទ្យាគុណជួយបកស្រាយត្រង់ណាបន្តិចណាសូមចម្រើនពរនៅក្នុងកន្លែងនេះគឺនៅក្នុងពុទ្ធសាសនារបស់យើងក៏បាននិយាយដែរអំពីការទៅសុខចិត្តទទួលទោសទួលកំហុសដូចជាមានរឿងមួយនៅក្នុងពុទ្ធសាសនាហ្នឹងគឺចោល500នាក់ហ្នឹងណាគាត់ទៅប្លន់គេហ្នឹងនិយាយដល់ខ្លៃទៅប្លន់គេដល់ទៅពេលគេដេញមកវិញអញ្ចឹងទៅគាត់ភ័យស្លន់ស្លោមកដល់អាសំពើហ្នឹងគាត់ក៏បានសុំសិល5សុំសិល5ហើយចិត្តរបស់គាត់គឺបរិសុទ្ធគាត់ថានឹងឈប់ធ្វើចោលណាឈប់ធ្វើចោលដូច្នេះហើយគាត់សុំសិល5ហ្នឹងដើម្បីជាអានិសងចុងក្រោយរបស់គាត់ដូច្នេះពួកចោលទាំង500នេះសុំសិល5ហើយលិចសំពើលិចអីគេសម្លាប់អស់អញ្ចឹងទៅដល់ទៅពេលគាត់ស្លាប់ទៅដឹងមិនគាត់ឡើងឋានសួគ៌ឡើងឋានសួគ៌ដោយគណៈចិត្តចុងក្រោយរបស់គាត់ហ្នឹងចិត្តបរិសុទ្ធថាឥឡូវឈប់ធ្វើអំពើហ្នឹងហើយលៀងអាអំពើបាបអំពើអីហ្នឹងហើយមានន័យថាគាត់ទទួលទោសដែលគាត់បានធ្វើហ្នឹងប៉ុន្តែមិនមែនថាបានឡើងឋានសួគ៌ហើយអត់មានមកទទួលនៅអំពើបាបវិញទេអស់អំពីអ្វីដែលគាត់បានទទួលហ្នឹងហើយគឺគាត់មកទទួលអផលដែលគាត់ធ្វើចាស់ហ្នឹងវិញគាត់ថាអាចុងក្រោយរបស់គាត់ចិត្តគាត់វាបរិសុទ្ធពេកដល់អញ្ចឹងហើយធ្វើឲ្យគាត់ទៅទទួលអាកន្លែងបរិសុទ្ធនៅមុនអាហ្នឹងវាប្រៀបដូចជាការសម្រាលទោសមួយក្នុងច្បាប់វត្តរបស់យើងដែរបើស្អីយើងទទួលស្គាល់នៅកំហុសរបស់យើងប៉ុន្តែការទទួលស្គាល់នៅកំហុសនោះមាន2អាមួយដោយចិត្តបរិសុទ្ធដូចស្មាមិញវាដោយចិត្តបរិសុទ្ធប៉ុន្តែមួយទៀតនោះធ្វើដើម្បីជាការបាំងនៅអ្វីមួយដែលខ្លួនចង់បានអាហ្នឹងមិនអាចបទូថយទោះបានទេអាហ្នឹងត្រូវតែទទួលទៅតាមទូបីច្បាប់យើងក៏ដោយច្បាប់ខាងផ្លូវសាសនាក៏ដោយក៏ត្រូវតែទទួលទោះតាមអ្វីដែលខ្លួនបានធ្វើដែរអាហ្នឹងមួយយ៉ាងទៅមួយយ៉ាងទៀតតែមិញលោកខាងសម្រាប់សម្ពួរនឹងចង់សួរអំពីអំពីអ្វីមិញតកតងនឹងងឿស្កអនដាក់ក្របហ៎មិនមែនទេសុភាសិតងឿស្កអនដាក់ក្របប៉ុន្តែខ្ញុំកាត់ណាចង់សួរអញ្ចេះចង់សួរថាបុគ្គលមួយដែលមានថាអំណាចមានអធិពលបាទដោយសារអំពើរបស់ខ្លួនទៅលើអ្នកដតីនោះហើយអ្នកដតីនោះមិនដូចថាមិនទទួលតាមមិនយល់ស្របតាមប៉ុន្តែបុគ្គលនឹងចង់ឲ្យគេថាគេនឹងគេមានកំហុសដោយសារមិនយល់ស្របតាមខ្លួនព្រោះគេអត់ដឹងមានកំហុសទេដូចឲ្យបង្កើតឲ្យជាថាគេត្រូវតែសុំទោសត្រូវអីអញ្ចឹងធម្មតាតាមការបកស្រាយនៅគុណធម៌របស់មនុស្សដែលមានគុណធម៌ខ្ពស់បំផុតគឺខ្លួនដឹងកំហុសដោយខ្លួនឯងពិតប្រាកដគេអាចទៅសុំទោសហ្នឹងយើងថាបុគ្គលបែបហ្នឹងជាបុគ្គលមួយដែលមានលក្ខណៈល្អប៉ុន្តែបុគ្គលដែលត្រូវគេសុំទោសនោះបង្ខំឲ្យគេសុំទោសដោយគេគ្មានកំហុសសោះនោះតើបុគ្គលនឹងជាលក្ខណៈបុគ្គលយ៉ាងម៉េចដែរនៅក្នុងនឹងក្នុងពុទ្ធសាសនារបស់យើងក៏មានពុទ្ធរបស់យើងកាលលោកកើតជាតបគេបង្ខំឲ្យលោកទទួលកំហុសយ៉ាងដែរគេធ្វើអីខុសសោះប៉ុន្តែមកធ្វើបាបលោកមកអីលោកហ្នឹងទៅប៉ុន្តែលោកមានគុណធម៌ក្នុងខ្លួនមានឥន្ទមគតិច្បាស់លាស់គឺបើសិនជាលោកមិនបានធ្វើទេគឺលោកដាច់ខាតលោកត្រូវតែរក្សានៅឥន្ទមគតិរបស់លោកគឺមិនកែប្រែគឺថាមិនទទួលនៅកំហុសរបស់ខ្លួនប៉ុន្តែក្នុងពេលនោះមានអ្នកថាស្ដេចហ្នឹងគឺបង្ខំឲ្យព្រះអង្គដែលកើតជាតបហ្នឹងទទួលនៅកំហុសទល់បានវាយឲ្យច្រំធាក់ខ្ទេចខ្ទីអស់ប៉ុន្តែទីបំផុតព្រះអង្គមិនទទួលហើយនៅទីបំផុតស្ដេចហ្នឹងក៏ត្រូវទទួលនៅកំហុសទាំងអស់ហ្នឹងឡើងវិញដោយសារថាបុគ្គលម្នាក់ហ្នឹងអត់មានធ្វើអីខុសផងបាទហើយបើយើងបែរមកពីសង្គមរបស់យើងវិញក៏ដូចគ្នាដែរបាទ
យើងមិនត្រូវបង្ខំឲ្យអ្នកណាម្នាក់ដែលគ្មានទោសកំហុសអីនឹងឲ្យមកទទួលសារភាពទោសដើម្បីផលប្រយោជន៍អ្វីមួយនោះគឺជារឿងមួយដែលខុសក្នុងសីលធម៌សង្គមអានេះវាឆ្លាច់ទៅលើការវាយតម្លៃរបស់ប្រជាជនក៏ដូចជាពុទ្ធបរិស័ទរបស់យើងថាតើអ្នកណាខុសណាត្រូវអានឹងវាជួងកាលក្នុងមួយគណៈពេលនឹងយើងមិនអាចធ្វើអ្វីបានទេប៉ុន្តែពេលវេលាវានឹងកាត់ទោសវានឹងវិនិច្ឆ័យចំពោះការប្រព្រឹត្តនៅអ្វីៗគ្រប់បែបយ៉ាងដែលយើងបានធ្វើបាទសូមរំលឹកខ្ញុំគណៈសូមអរគុណសូមរងចាំស្ដាប់ភាគបន្តនៅថ្ងៃស្អែកសំឡេងញ៉ាំការបណ្ដុះបណ្ដាលនិងអភិវឌ្ឍវីដេអូមានចាក់ផ្សាយតាមរលកធាតុអាកាសវិទ្យុចំនួន3 1 វិទ្យុ FM 90 MHz ភ្នំពេញចាក់ផ្សាយរៀងរាល់សប្ដាហ៍ថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍ពីម៉ោង7ដល់ម៉ោង8យប់ហើយមានផ្សាយបន្តផ្ទាល់រៀងរាល់ថ្ងៃអាទិត្យចាប់ពីម៉ោង6ដល់ម៉ោង8យប់ដោយផ្ដល់ឱកាសឲ្យបងប្អូនជនរួមជាតិចូលរួមបញ្ចេញមតិចោទជាសំណួរនិងរកដំណោះស្រាយរាល់បញ្ហាដែលមាននៅក្នុងសង្គមយើង2វិទ្យុ FM 90.25 MHz ឃ្លាំងមឿងខេត្តបាត់ដំបងចាក់ផ្សាយរៀងរាល់សប្តាហ៍ពីម៉ោង7ដល់ម៉ោង8យប់3វិទ្យុ FM 95.5 MHz អង្គររដ្ឋាខេត្តសៀមរាបចាក់ផ្សាយរៀងរាល់សប្តាហ៍ពីម៉ោង3រសៀលដល់ម៉ោង4អង្គការសូមទទួលការតិចៀនកែលម្អពីមិត្តអ្នកស្ដាប់តាមរយៈទូរស័ព្ទ2ខ្សែ012-88-33-49 012-188-54